លោកបណ្ឌិតកិនភាប្រធានវិទ្យាស្ថានទំនាក់ទំនងអន្តរជាតិនៃរាជបណ្ឌិតសភាកម្ពុជាបានសម្ដែងលើការភ្ញាក់ផ្អើលជាខ្លាំងចំពោះសាររបស់លោកសំរងស៊ីដែលប្រឆាំងនឹងគម្រោងប្រជិកហ្វូណុនអជូដែលលោកបានចាត់ទុកថាការប្រឆាំងទៅនឹងគម្រោងប្រជិកនេះគឺជារឿងដ៏ល្ងឹតល្ងង់ជាទីបំផុតលោកបណ្ឌិតកិនភាប្រធានវិទ្យាស្ថានទំនាក់ទំនងអន្តរជាតិនៃរាជបណ្ឌិតសភាកម្ពុជាបានសម្ដែងការភ្ញាក់ផ្អើលជាខ្លាំងចំពោះសាររបស់លោកសំរងស៊ីប្រឆាំងនឹងគម្រោងប្រជិកហ្វូណុនដេជោលោកបានចាត់ទុកសារប្រឆាំងនឹងគម្រោងប្រជិកនេះគឺជារឿងដ៏ល្ងឹតល្ងង់បំផុតគម្រោងប្រជិកហ្វូណុនដេជោប្រវែងប្រមាណ180គីឡូម៉ែត្រតភ្ជាប់បណ្ដាញដឹកជញ្ជូនផ្លូវទឹករវាងទន្លេនិងសមុទ្រកម្ពុជាគឺជាគម្រោងមានគុណប្រយោជន៍មហាសាលសម្រាប់ខ្មែរគម្រោងនេះត្រូវបានប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសសូម្បីខ្មែរមាននិន្នាការប្រឆាំងរាជរដ្ឋាភិបាលកម្ពុជាកំពុងរស់នៅក្រៅប្រទេសក៏បានគាំទ្រផងដែរទោះបីជាយ៉ាងណាគម្រោងប្រជិកជាប្រវត្តិសាស្ត្ររបស់កម្ពុជាត្រូវបានក្រុមសិក្សាស្រាវជ្រាវរបស់វៀតណាមមួយចំនួនចេញមកប្រឆាំងនឹងជំទាស់គម្រោងនេះហើយចោទប្រកាន់ថាគម្រោងនេះបំរើប្រយោជន៍យោធារបស់ចិនដើមឡើយគេគិតថាមានតែវៀតណាមទេដែលប្រឆាំងគម្រោងនេះហើយព្យាយាមលាបពណ៌ភ្ជាប់នឹងភូមិសាស្ត្រយោធារបស់ចិនដើម្បីបន្តិចបង្អាក់គម្រោងនេះព្រោះវាធ្វើឲ្យបាត់បង់ប្រយោជន៍សេដ្ឋកិច្ចរបស់គេស្រាប់តែនៅព្រឹកថ្ងៃប្រហ័សទី25ខែមេសាឆ្នាំ2024គេក៏បានឃើញលោកសំរងស៊ីអ្នកនយោបាយប្រឆាំងនៅកម្ពុជាកំពុងរស់នៅប្រទេសបារាំងគេចពីសំណាញ់ច្បាប់របស់កម្ពុជាក៏បានចេញមកជំទាស់នឹងគម្រោងនេះផងដែរលោកសំរងស៊ីក៏បានលាបពណ៌គម្រោងនេះដូចទៅនឹងអ្នកសិក្សាស្រាវជ្រាវរបស់វៀតណាមផងដែរដោយថាគម្រោងនេះបំរើឲ្យប្រយោជន៍យោធារបស់ចិនបន្ទាប់ពីឃើញសាររបស់លោកសំរងស៊ីលោកបណ្ឌិតកិនភាបានគូបញ្ជាក់ថាលោកពិតជាមានការភ្ញាក់ផ្អើលនឹងហូចិត្តជាខ្លាំងលោកបានចាត់ទុកសាររបស់លោកសំរងស៊ីគឺជារឿងដ៏ល្ងឹតល្ងង់ហើយក្បត់ទាំងស្រុងទៅនឹងផលប្រយោជន៍ជាយុទ្ធសាស្ត្ររបស់ជាតិខ្ញុំមិននឹកស្មានថាមកដល់សតវត្សទី21ទៅហើយក្នុងនាមជាអ្នកនយោបាយលេខធ្លោមួយរូបដែរបែរជាមិនយល់ពីភូមិសាស្ត្រនយោបាយនិងផលប្រយោជន៍ជាយុទ្ធសាស្ត្ររបស់ជាតិលោកកិនភាបានគូបញ្ជាក់បញ្ញវន្តខ្មែររូបនេះបន្តថាបើទោះបីជាសារនេះត្រូវសរសេរឡើងដើម្បីបំផ្លិចបំផ្លាញគម្រោងអភិវឌ្ឍជាតិរបស់គណៈបកកណ្ដាលអំណាចដើម្បីផលប្រយោជន៍នយោបាយផ្ទាល់ខ្លួនឬត្រូវបានប្រើប្រាស់ដោយអ្នកចិត្តខាងឬមហាអំណាចណាមួយក៏ដោយតែការលើកឡើងបែបនេះជាអំពើដ៏ល្ងឹតល្ងង់និងក្បត់ទៅនឹងផលប្រយោជន៍ជាតិទាំងស្រុងលោកបណ្ឌិតកិនភាបានរំលឹកថាបរទេសជិតខាងខ្លះធ្លាប់បានប្រើប្រាស់រួចហើយនៅយុទ្ធសាស្ត្រខ្ចីដីកេះមកដុតកម្ពុជាហើយកម្ពុជាក៏ធ្លាប់រងគ្រោះដោយយុទ្ធសាស្ត្រនេះយ៉ាងធ្ងន់ធ្ងរពីអតីតកាលមកដល់ពេលនេះខ្មែរគ្រប់រូបល្មមយល់ហើយពីយុទ្ធសាស្ត្ររបស់បរទេសនឹងត្រូវឆ្វេងយល់ពីភាពបត់បែននៃភូមិសាស្ត្រនយោបាយមិនត្រូវឆោតល្ងង់ឲ្យគេខ្ចីដីប្រើប្រាស់ហើយក្បត់នឹងផលប្រយោជន៍ជាតិខ្លួនឯងនោះទេក្រៅតែពីប្រតិកម្មនឹងសាររបស់តណ្ឌិតសំរងស៊ីហើយនោះលោកកិនភាបានលើកឡើងថារាជរដ្ឋាភិបាលត្រូវតែជំនះសាងសង់ប្រជិកហ្វូណុនដេជោនេះឲ្យបានទូក្នុងតម្លៃណាក៏ដោយលោកកិនភាបានគូរំលឹកបែបនេះទូក្នុងតម្លៃណាក៏ដោយរាជរដ្ឋាភិបាលត្រូវតែសាងសង់ប្រជិកនេះឲ្យបានដើម្បីផលប្រយោជន៍ជាយុទ្ធសាស្ត្ររបស់ជាតិយើងពេលនេះជាងពេលណាណាទាំងអស់ដែលខ្មែរយើងត្រូវរួបរមគ្នាយ៉ាងរឹងមាំជាមួយរាជរដ្ឋាភិបាលជំវិញគម្រោងប្រជិកដ៏មានសក្តានុពលនេះសូមបញ្ជាក់ថាគម្រោងប្រជិកហ្វូណុនដេជោនេះមិនត្រឹមតែពលរដ្ឋកម្ពុជាប៉ុណ្ណោះទេដែលគាំទ្រក្នុងនោះប្រទេសឡាវដែលជាប្រទេសនៅផ្នែកខាងលើនៃដងទន្លេមេគង្គក៏បានគាំទ្រផងដែរលោកថនលុនស៊ីសូលីតក្នុងដំណើរបំពេញទស្សនកិច្ចនៅកម្ពុជាពីថ្ងៃទី23ខែមេសាកន្លងទៅនេះបានប្រកាសគាំទ្រពេញទំហឹងទៅលើគម្រោងប្រជិកនេះ
គម្រោងប្រេងចិត្តហ្វូណុនដៃជូគឺជាគម្រោងតភ្ជាប់ផ្លូវទឹករវាងទន្លេទៅកាន់សមុទ្ររបស់កម្ពុជាដែលឆ្លងកាត់ខេត្តកណ្ដាលតាកែវកំពតនិងកែបប្រវែងប្រមាណ180គីឡូម៉ែត្រគម្រោងនេះគ្រោងចាយទុនប្រមាណ1700លានដុល្លារអាមេរិកហើយត្រូវបានសិក្សាគម្រោងល្អល្អរួចហើយសម្ដេចតេជោហ៊ុនសែនធ្លាប់បានបញ្ជាក់ថាប្រេងចិត្តហ្វូណុនដៃជូគឺជាផលប្រយោជន៍សេដ្ឋកិច្ចសង្គមសត្វសត្វដែលជួយឲ្យកម្ពុជាទិសនិរដីមានផ្លូវទឹកដឹកជញ្ជូនទៅកាន់សមុទ្របន្ថែមលើផ្លូវដឹកជញ្ជូនតាមដងទន្លេមេគង្គដែលមានស្រាប់សម្ដេចតេជោបន្ថែមថាប្រេងចិត្តនេះជួយឲ្យប្រជាជននៅតាមប្រេងនេះមានទឹកប្រើប្រាស់សម្រាប់បង្កបង្កើនផលជួយរំដោះទឹកចំនួនក្នុងរដូវវស្សាជួយបង្កើនផលត្រីទឹកសាបនៅតាមប្រេងចិត្តនេះឡាសម្ដេចតេជោក៏ធ្លាប់បានបញ្ជាក់ផងដែរថាប្រេងចិត្តនេះមិនប៉ះពាល់ដល់រំហូរទឹកនៃទន្លេមេគង្គនោះឡើយព្រោះម្យ៉ាងប្រេងនេះមិនតភ្ជាប់ពីទន្លេមេគង្គនោះទេតែចេញពីទន្លេបាសាក់និងម្យ៉ាងទៀតមានទ្វារទឹកមិនឲ្យទឹកសាបធ្លាក់ចូលក្នុងសមុទ្រនោះឡើយសម្ដេចថាបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាក៏ធ្លាប់បានអះអាងដែរថាគម្រោងប្រេងចិត្តនេះមិនបំរើដល់ភូមិសាស្ត្រនយោបាយរបស់ចិននោះឡើយបើតាមសម្ដេចថាបតីបានបញ្ជាក់ថារដ្ឋធម្មនុញ្ញរបស់កម្ពុជាមិនអនុញ្ញាតឲ្យមានវត្តមានទ័ពបរទេសលើទឹកដីកម្ពុជាហើយបន្ថែមពីលើនោះលក្ខណៈបច្ចេកទេសប្រេងចិត្តដែលមានជម្រៅទឹកត្រឹម4ទៅ5ម៉ែត្រមិនអាចឲ្យនាវាទ័ពធ្វើចរាចរបាននោះឡើយកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា